ចាសួស្តីបងប្អូនទាំងអស់គ្នាទាំងបរិសុទ្ធនិងនារីផងដែរណាដែលតែងតែមានបញ្ហាមុខមុនមុខខ្មៅមុខជួមមុខអាឡែកស៊ីអាចរុយកសៃក្ហមមុខខ្មោតមុខគ្មានជាតិគ្មានជើងមុខស្ងួតចាមុខគ្មានសំណើមមុខគេហៅថាឡងផ្លាញ់ច្រើនចាអូបញ្ហាទាំងអស់ហ្នឹងធ្វើឲ្យយើងពិបាកចិត្តណាស់មែនទេចាធម្មតាមនុស្សយើងគឺស្អាតកលេសខ្វាច់មកគឺមើលមុខមុនគេមែនទេបើមុខយើងมันស្អាតមុនខ្ទុះមុនកាមុនតូចមុនធំមុនច្រើនតើយើងខ្មាស់គេអត់ខ្មាស់ណាស់មែនទេឈប់បារម្ភទៀតទៅព្រោះឥឡូវនេះគឺមានណែគេហៅថារូបមន្តពិសេសចានេះគឺជាលេលៀបមុខ NK ចាលេលៀបមុខ NK នេះគឺផ្សំឡើងពីមើមយិនសិនក្រហមដែលជារូបមន្តពិសេសនៅប្រទេសកូរ៉េចាហើយផលិតឡើងនៅប្រទេសថៃសុទ្ធ 100%មានការទទួលស្គាល់ពីក្រសួងសុខាភិបាលទាំងប្រទេសខ្មែរនិងប្រទេសថៃចុះបញ្ជីការចេញលក់ជាផ្លូវការត្រឹមត្រូវចាបងប្អូនដែលធ្លាប់ប្រើផលិតផលរបស់ក្រុមហ៊ុន NK យើងខ្ញុំគឺតែងតែជឿជាក់ទាំងតំណាងចែកចាយតូចនិងតំណាងចែកចាយធំធ្លាប់ដឹងហើយមែនទេមិនមែនសុកសុកអង្គុយយកលុយរាប់ម៉ឺនដុល្លារយកមកដាក់ទុនជាមួយនឹងផលិតផល NK ត្រូវទេតើតែផលិតផលមានស្តង់ដារមានការទទួលស្គាល់មានគុណភាពប្រសិទ្ធភាពខ្ពស់តើហ៊ានចំណាយលុយកាន់រាប់ម៉ឺនដុល្លារយកមកត្រូវអត់ចាអញ្ចឹងឥឡូវនេះគឺជាផលិតផលមួយទៀតហើយចាតំណាងចែកចាយខ្លះក៏បានយកទៅលក់ចែកចាយឲ្យដែរអ្នកប្រើខ្លះក៏បានយកទៅប្រើឲ្យដែរមើលតែ feedback ដឹងហើយចាគឺផុសជារៀងរាល់ថ្ងៃឡើងខ្ជិលតែម្ដងចាថ្ងៃនេះមិនត្រឹមតែមកពីមកប្រាប់ពីការប្រម៉ូសិនទេមកប្រាប់ពីគុណភាពទេគឺណែនាំឲ្យបងប្អូនបានស្អាតដូចអូនខ្ញុំចឹងដែរនេះអួតខ្លួនឯងទៅចោះធម្មតាមានសម្រស់ហើយទុកចោលឲ្យរួយរោមអីមិនចឹងណោះអួតចែកគ្នាប្រើចែកគ្នាឲ្យស្អាតដូចគ្នាតោះថ្ងៃនេះសូមប្រាប់ពីគុណភាពសិននេះគឺជាលេគឺជាហ្វូមចាសំទោសនេះគឺជាហ្វូមលាងមុខចាហ្វូមលាងមុខនេះគឺយើងលាងមួយថ្ងៃពីរដងចាជម្រះនៅស្បែកមុខខ្មៅស្រអាប់មុនតូចមុនកាមុនតូចមុនធំចាព្រោះអាមុននឹងហើយដែលវាកើតឡើងពីធូលីដីម្សៅដែលយើង make up វារាល់ថ្ងៃប្រអប់ចោលហ្នឹងហើយវាទៅជាមុនវាទៅជាមុនយូរយូរយើងញែកទៅវាទៅជាស្នាមទៅជាអាចរុយវាទៅជាបែកទៅជាស្អីស្អីណាណីធ្វើឲ្យមុខយើងវាខ្ទេចចានេះគឺយើងលាងសម្អាតវាឲ្យស្អាតជាមុនសិនជាមួយនឹងហ្វូមលាងមុខNK ចាយិនសិនក្រហមបន្ទាប់មកយើងលាបជាមួយនឹងឡេលាបមុខទៅយប់ចាលេលៀបមុខពេលយប់គឺសាច់វាបែបនេះណាសាច់វាចាមើលឃើញទេបងប្អូនចាគឺសាច់ចាសាច់ទន់ល្មើយឃើញទេហើយយកមកលាបនៅពេលនៅពេលយប់មកចាលាបហើយអត់មានសព្រីសព្រុះបតិបតៈប្តីថាអុយមើលមុខក៏លាបម្សៅទាំងយប់ដូចខ្មោចអត់ទេគឺថាគាត់ណាលាបហើយភ្លាមហ្នឹងប្តីមានអារម្មណ៍អូខ្វាច់ចូលក្រុមក្រែបហើយចូលទៅដើររកអាហ្នឹងយកមកលាបដែរចាអ្វីដែលសំខាន់ព្រលឹមឡើងបន្ទាប់ពីលាបហើយព្រលឹមឡើងហ្នឹងណាគឺឃើញស្បែកមុខយើងផ្លាច់ស្អាតតែម្ដងហើយណាព្រលឹមឡើងលាងទៀតទៅចាលាបពេលយប់ព្រលឹមឡើងលាងទៀតទៅតែពេលទៅ3ថ្ងៃក្រោយឃើញមុខផ្លាច់ស្អាតតែម្ដងអ្វីដែលសំខាន់បើសិនជាវាចេញប្រតិកម្មអីមកដូចថាមានមុនមានក្រហមលើអាស្នាមយើងញិចពីមុនមកណាតែយើងធ្លាប់ប្រើផលិតផលខណាមានស្នាមញិចញិចពីមុនមកហ្នឹងកំប្រួយកំរងបន្តប្រើទៀតទៅតែពេលថ្ងៃវាបាត់ហើយព្រោះវាលាងសម្អាតពីខាងក្នុងមកណាពីខាងក្នុងមកដែលវាធ្លាប់មានមេរោគកំទេចធូលីដីធូលីម្សៅពីមុនមកហ្នឹងណា
គឺបាត់ឲ្យស្អាតរយៈពេលពី3ទៅ5ថ្ងៃណាបន្ទាប់មកទៀតចាថ្ងៃនេះប្រាប់ពីប្រម៉ូសិន130ដុល្លារបងប្អូនទិញក្នុងពេលនេះតម្លៃលេខចូលផេកឆាតតែមកផ្ទាល់130ដុល្លារបងប្អូនថែម5ដុល្លារទៀតបាន2ថែម5ដុល្លារទៀតបាន2ថែមហ្វូមលាងមុខតម្លៃ15ដុល្លារនេះឲ្យ1បន្ទាប់មកឲ្យម៉ាស់ចំនួន10សន្លឹកទៀតចាជូនម៉ាស់ចំនួន10សន្លឹកទៀតគឺទៅឲ្យតែ35ដុល្លារបានយកទៅប្រើឡើង5 6ខែចាគឺឲ្យ10សន្លឹកទៀតមកភ្លុំហ្មងអស់តែ35ដុល្លារទេតែសូមបញ្ជាក់រឿងម៉ាស់នេះចាវាមានច្រើនច្រើនប្រភេទអញ្ចឹងបើទិញពីតំណាងចៃចាយទិញពីតំណាងចៃចាយហើយតំណាងចៃចាយខ្លះគាត់ឲ្យម៉ាស់ប្រភេទទឹកខ្មុំខ្លះឲ្យម៉ាស់ប្រភេទបាត់នេះឬមួយក៏ខ្លះឲ្យម៉ាស់របៀបកសក់របៀបអីហ្នឹងចាអត់បញ្ហាយកទៅចាម៉ាស់អីក៏សិតតែជាផលិតផលដែលមានគុណភាពដែរព្រោះអីខ្លះគឺមានម៉ាស់ផ្សេងផ្សេងគ្នាតែសិតតែជារបស់ល្អល្អកំភៃកំបារម្ភណាផលិតផលអូនខ្ញុំគឺតែងតែមានភាពជឿជាក់មានការគ្រប់គ្រងអរគុណ